chẳng dương cho mà dương hay về thống. Ok, đó về master processor. Ok, chẳng nhóm instrument viện lưu bên chẳng nhóm trong bật thôi instrument man tí chẳng nhóm đỏ với bài PDB. Ok, chắc chắn mà đo về balance hay năng tiền loudness bảo vệ loudness. Ok, từ bốn dương miền dương cho mà EQ hay dương shape yourรูป riêngพอ master យើងបើ compressor អំពីហើយបន្តមកយើងទាញវាយវាហើយបន្តមកយើងប្រើ loudness ទាញវាឲ្យលឺហើយចុងក្រោយ limiter. អូខេអញ្ចឹងយើងចូលមកដល់វាទាញវាឲ្យ loud ហើយបងខ្ញុំបិទអស់សិន
មកយើងចូលដល់វគ្គ Mix Master ចូលដល់វគ្គយើង add compressor អូខេកន្លែងនេះខ្ញុំទាញឲ្យវាមើលអ្នកទាំងអស់គ្នាមើល sound ហ្នឹង signal វាបោះមកហ្នឹងគឺត្រឹមប្រហាក់ប្រហែល average ប៉ុណ្ណាយើងទាញវាក្បែរហ្នឹងទៅដើម្បីឲ្យវា push ឲ្យវា loudness ឲ្យវាលឺណែនហើយវាលឺវិញណាបើកន្លែងនេះគឺជាកន្លែង attack release អញ្ចឹងពេលយើងតម្លើងវាកាន់តែខ្លាំងវាកាន់តែអ្នកទាំងអស់គ្នាស្ដាប់មើលទៅគឺអ្នកទាំងអស់គ្នាចង់បានប៉ុណ្ណាយើងទាញប៉ុណ្ណឹងមកតែជាទូទៅខ្ញុំដាក់ 1.25 វាអូខេសម្រាប់ខ្ញុំតែបើនេះខ្ញុំពេលខ្លះខ្ញុំទាញខ្ទង់ដល់4ដល់4ជាងឬក៏3ជាងអីចឹងទៅឥឡូវយើងចូលមកនេះម្ដងបើចូលមកដល់កន្លែងនេះបើសិនយើងទាញកន្លែងនេះវាប្រហាក់ប្រហែលប៉ុណ្ណឹងហើយអញ្ចឹង signal វាចូលមកនេះវាឆ្លងកាត់នេះអញ្ចឹងវាយើងទាញឲ្យធ្វើម៉េចយើងកន្លែងសក់វាវិញយើងធ្វើម៉េចកុំឲ្យយើងទាញមកខ្លាំងពេកវាធ្វើឲ្យ sound នេះវាបែកអញ្ចឹងយើងទាញយកតែសក់វាម្ដុំនេះសម្រាប់ខ្ញុំអញ្ចឹងយើងមកមើលយើងអត់តន់ glue ហើយនឹងអត់តន់ mix master ពី sound ចេះហើយយើង glue ហើយយើង mix masterអញ្ចឹងនៅចុងក្រោយគឺយើងប្រើ limiter អញ្ចឹងយើងដាក់ limiter មកអូខេខ្ញុំប្រើ limiter នេះហើយបើសិន bot electronic ឬក៏និយាយទៅយើងអាច add មួយទៀតហ្នឹងគឺ add ប្រភេទ saturation អញ្ចឹងយើងត្រូវវាមាននៅក្នុងហ្នឹងឲ្យវា sound វាស្ដាប់មកវាមានជាតិណាដូចយើងថែមគ្រឿងបោយពីលើអញ្ចឹងប៉ុន្តែបតនេះខ្ញុំដូចជាអត់ចង់ដាក់ទេប៉ុន្តែអ្នកទាំងអស់គ្នាអាច try បានឥឡូវខ្ញុំសាកដាក់សិនអូខេខ្ញុំយកបន្តិចបានអូខេ
okay way to a bit color okay ខ្ញុំដាក់វានៅក្រោមនេះវិញនៅក្រោមនេះផងយើងឬក៏អ្នកទាំងអស់គ្នាអាចនេះមើលបានសេរីមើលទៅថាអ្នកទាំងអស់គ្នាចូលចិត្តឲ្យវាទៅលើឬក៏ទៅក្រោមហើយយើងស្ដាប់មកអូខេហើយ yes speaker តិចអូខេខ្ញុំប្រើ tape 2អត់ត្រូវខ្ញុំប្រើ tape អត់ត្រូវទេអញ្ចឹងខ្ញុំប្រើខ្លះឯម្ដងខាតទេអូខេអញ្ចឹងខ្ញុំអត់ប្រើ saturation នេះទេអញ្ចឹងខ្ញុំចូលមក limit យើងមក limit ហ្នឹងហើយគឺចប់ហើយតែប៉ុណ្្នឹងហើយអ្នកនរគ្នាស្ដាប់ហើយយកទៅស្ដាប់ក្នុងឡានស្ដាប់ក្នុងកាសក្នុងទូរស័ព្ទស្ដាប់ឲ្យបានច្រើនហើយយើងស្ដាប់មើលថាអូយើងកន្លែងនេះរៀងខ្លាំងពេកអញ្ចឹងយើងស្ដាប់មើលទៅហើយយើង final thought ចុងក្រោយទៅគឺអូខេហើយប៉ុន្តែមុននឹងអ្នកនរគ្នា render យើងត្រូវថាប្រកាសថា pop មកប្រភេទ pop យើងមិនធ្វើយើង master ធ្វើដក6ទៅ10 love LUFF ហ្នឹងហើយ LUFS អូខេនេះពពួកនេះអញ្ចឹងបើសិន pop ធម្មតាខ្ញុំធ្វើ9តែបើសិន pop modern ឬក៏ pop dance ខ្ញុំមិនធ្វើ8ឬក៏6ប៉ុន្តែ6វាចង់បែកអញ្ចឹងធ្វើ8ទៅ8វាអូខេ8 7ប៉ុន្តែអាហ្នឹងត្រូវតែយើង clean sound ឲ្យស្អាតបានវាមិនទៅអត់បែកអូខេអញ្ចឹងឥឡូវយើងដល់វគ្គ limit វាកុំឲ្យវាខ្ទាតសលេងកុំឲ្យវាពេលដែលយើងមិចឲ្យ sound វាឃើញវាអត់ទាន់ដល់លើនេះទេដល់ពេលឥឡូវយើងទាញ body វាឲ្យប្រហែលនឹងសក់ហ្នឹងដែរហើយសក់ហ្នឹងគឺឲ្យហួសទេ
អញ្ចឹងដល់វគ្គនេះខ្ញុំចង់បន្ថយ volume វាបន្តិចអញ្ចឹងខ្ញុំទាញ threshold វាព្រោះវា too much compress ពេកអញ្ចឹងខ្ញុំទាញវាអូខេពី7ថាឥឡូវ3គត់ចុះអានេះខ្ញុំ keep នេះដដែល and ខ្ញុំចូល this oneអូខេអញ្ចឹងប៉ុណ្ណឹងអញ្ចឹងយើង render វាមក master print kiss me master số 1 ok ok អញ្ចឹងយើងចាំស្ដាប់មើលថា master យើងវាយ៉ាងម៉េចដែរអូខេអញ្ចឹងចាំស្ដាប់ master របស់គ្នាអូខេ អូខេអញ្ចឹងយើងចប់ហើយយើងមានតែប៉ុណ្្នឹងទេសម្រាប់ Mix Master អញ្ចឹងអ្នកទាំងអស់គ្នាអាច render មកស្ដាប់ហើយកន្លែងណារៀង compress កន្លែងណារៀង stir កន្លែងណាអីអាចថែមថយបានពេលដែលអ្នកទាំងអស់គ្នាគិតថាអូខេវា good អស់ហើយស្ដាប់កាសក៏ good ស្ដាប់ speaker ក៏ good ស្ដាប់ក្នុង LAN ក៏ good ស្ដាប់ក្នុងទូរស័ព្ទក៏ good អូខេ is okay ហើយអ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នា master គឺយើងយកតំណែងយើងប្រើ ulian នេះមកហើយយើងវាស់វាទៅវាស់វាត្រឹម7ឬក៏8វា good ហើយ
ហើយយើងមកស្ដាប់កន្លែងដែលលឺជាងគេមកអូខេអញ្ចឹងមានប៉ុណ្ណឹងអញ្ចឹងជួបគ្នាវីដេអូក្រោយអូឈប់ខ្ញុំមានរឿងត្រូវនិយាយមួយអញ្ចឹងអ្នកដែលទាំងអស់អ្នកអស់គ្នាណាដែលចង់ដឹងឧទាហរណ៍មើលវីដេអូហ្នឹងកន្លែងណាមើលហើយអត់សូវយល់អត់សូវអីអាច join community ខ្ញុំបាន free ទេ join ទៅនិយាយទាំងអស់គ្នាអ្នកដែលអត់ទាន់ចេះធ្វើក៏ join បានដែរយើងនិយាយ discuss គ្នានៅក្នុងហ្នឹងទាំងអស់ហ្មងយើងចែកម្លែកហើយនៅក្នុងហ្នឹងគឺសិតតែអ្នកធ្វើ play ទាំងអស់ទេអ្នកច្រៀងក៏អាចចូលបានដែរសិក្សាពីច្រៀងទៅតិចទៀតខ្ញុំនឹងចេញវីដេអូរបៀបយើងសរសេរ melody របៀបធ្វើម៉េចកុំឲ្យស្ដាប់មកវា boring អូខេអញ្ចឹង join community មកចូលមកចុចមក link Telegram ចូលមក free ទេយើង discuss ទាំងអស់គ្នាហើយ មានប៉ុណ្ណឹងខ្ញុំសប្បាយចិត្តដែលខ្ញុំធ្វើវីដេអូនេះតាមពិតទៅខ្ញុំអត់ដឹងថាខ្ញុំចង់ធ្វើវីដេអូហ្នឹងដែរក៏ពិតខ្ញុំចង់ធ្វើយូរតែឥឡូវខ្ញុំពិតជាសប្បាយចិត្តមែនទែនអញ្ចឹងវីដេអូក្រោយខ្ញុំមានវីដេអូថ្មីសម្រាប់អ្នកដែលគាត់ user អ្នកដែលនិយាយទៅសំខាន់ជាងគេគឺ user ហ្មងហើយនឹងដូចជាអ្នក composer វីដេអូក្រោយខ្ញុំធ្វើបែបជាលក្ខណៈ remake ប៉ុន្តែខ្ញុំអត់តដឹងខ្ញុំអត់តប្រាប់ទេថាខ្ញុំ remake របៀបម៉េចចាំមើលវីដេអូនឹងទាំងអស់គ្នាខ្ញុំសប្បាយនឹងធ្វើតែម្ដងអូខេប៉ុណ្្នឹងឯងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះដល់ចប់វីដេអូនេះខ្ញុំកាត់ឲ្យមិនដឹងបានទេណាប្រហែលជា maximum ប្រហែល 5-10 នាទីឬក៏កន្លះម៉ោងខ្ញុំកាយពីដើមមកដល់ឥឡូវអូខេអញ្ចឹង see you next time thank you